วงสวงบันสรันซอมไอเปรียประเตียนไออันนั้นเชียให้แดนมนุษย์โลกตรากานั้นจังไอเปรียนั้นช่วยจมเจริญตำนกบำรองแต่มันได้เคยเปรียนั่งโยกไอมาอ้อยดอยืงเตะนะบ่เปรียโยกมาอ้อยบางเคยพออันนี้ว่าออดเมียนตาแหดมันเนี่ยนั่งบวงสวงซ่อมเปรียมันนั่งประมาณตั้งปีศาจเมาแต่ซ้อมได้บ้านไอ้สอป้อแต่เปรียมได้เคยพอนั่งบ้านจะโดนจ้าโน่ตาอ้อยออดเมียนไปย่อยแต่บางยังเกิดเรียบบางเจ้าศึกษาพุทธศาสนาเคยเปียตูนเมียนเป็นดาวว่าประปุตต้องประกอบโดยเหตุผลเหตุนั้นคือกรรมพออะไรยังตายใหญ่เหตุพอลังกรรมพออะไรกันเนี่ยป่ะอันนั้นเชียตรึกได้เป็นประกอบเจ้าว่าเลยบ้านเชียนำกันนี้มองกรบพุทธศาสนาหลังเป็นนั้นปันแต่กากรบพุทธศาสนาในตีนเพียชรานอัดบานรินเปียตูนเมียนเป็นประดาวรบพุทธเตียนอัดบานรินเตเวลาเนี่ยได้แช่พุทธศาสนานั้นตั้งนะเนี่ยได้มันแช่พุทธศาสนานั้นเจริญเมื่อกากรบปฏิบัติพุทธศาสนานั้นประรบตัวตามแต่พิธีกรรมระบบศาสนาเปลี่ยนไปหมดหนึ่งไงหมอหมอยอนั้นจะล้ำแต่พุทธศาสนาหมดตัวเราไปเจ็บบอลสักไงมันเต้นออดเลยบ่เอาแต่เมียนกาบวงสรวงบันสรันเมนพุทธศาสนาแต่นายโยมนะไงนายจิมเรียมจังเอาดังปีพุทธศาสนาไอ้พุทธศาสนานี้เมียนรัตนตรัยใบแดงเชียเคลมซาเจียมูลทานหรือกรณีพุทธศาสนาเมียนใบโดยศาสนาเปรียมแดงรัตนะนี่ปลายปลายเจียขมายแต่เวทโตเด็ดเวออ้อยตึกจัดระบายเยอะรีเรยสบายพอดปีสกไอตุกของว่ากาวรัตนะไตรเพียซาสังสกไอปลายเจียขมายทับใบรัตนะไตรศาสนาเปรียมกับใบรัตนะไตรนองศาสนาบพุทธกับใบปนรัตนะไตรนองศาสนาเปรียมเมียนแต่ชโมรูปได้เคยไอรัตนะไตรนองบพุทธศาสนายืงเมียนรูปีเมียนเนมนังมวยอย่างเมียนรูปคือปุปนมวยประสังนังมวยเมียนรูปเมียนแต่เนมคือประโทเมียนใบนะยืงคืนตั้งออกเนี่ยปดเชียบรมครูยังเชียเชียมโนเมนเชียเทวดาเป็นบพรมแต่หายก็เพราะเมนเชียวัดโหได้กำบังได้ยังมันดังไอซาเทยังดังประวัติบ่พระองค์กรมเนี่ยดังตั้งปีปุยปวงวงตะโกดังปฏิสระปฏิพอลงในนานาก็ดังนะโดยท้าประวัติระบอบปนยังเรียนสดดังกรบได้คะแนนแต่นั่งเจริญนั่งจังโดยเชียยังเนี่ยการพุทธศาสนาเนี่ยเพียซาขมายยังปราศจากไงนึงวิใบดอลใบเพียซานะเมนแต่เพียซาขมายมวยเดเมียนเพียซาสังสกเรตพองปลายพองขมายพองเขาเขมระขมายนั่นเขมระสังสกเรตปลายนั่นเขมระใบยมเจ็บบอลเนี่ยปราตั้งออกยืงอัดเดินขมายมันเนี่ยนี่ยัยเพียซาขมายเมียนปลายพองเมียนสังสกเรตพองเมียนขมายปันอัดเดินสมานตะโอสมานตะขมายแต่ตั้งออกนั่งไอ้บ่อัดยนนี่ท่านั้นได้ปัญญาเพื่ออ้อยยืงเนี่ยการพุทธศาสนาอัดยอลเปียตูเมียนเป็นพระดาวไอ้บุพุทธศาสนาจะถือตามปอก็สมใบแต่เปียท่าประพุทธประทั่วประสังนั่งได้จิรัตนะปะไลยทั้งอ่ะย้อนอันแต่มึงจะปัญญากำลังบ่มพอดสระยืงโดยยมรัตนะไตรพุทธศาสนายังทับประพุทธยังมีดังทับประพุทธยังยี่ใส่เปียทับพุทธว่าอัดยอนดังเพราะว่าปะไล
បើយើងប្រែមកជាភាសាខ្មែរពុទ្ធិមកជាខ្មែរប្រែថាលោកអ្នកដឹងលោកអ្នកត្រាស់ដឹងឬលោកអ្នកចាក់ធ្លុះដោយបញ្ញាញាណរបស់ពន្លកព្រោះចាក់ធ្លុះគឺទីណាក៏បញ្ញាញាណលោកចាក់ទៅដល់ដឹងដែលទីកន្លែងហ្នឹងក៏ដែរសំបីរឿងដែលកន្លងមកហើយជាអតីតរាប់ពាន់ឆ្នាំរាប់លានឆ្នាំក៏ពុទ្ធលោកជ្រាបដែររឿងបច្ចុប្បន្នក៏លោកដឹងរឿងទៅមុខអនាគតកាលទៅឲ្យមុខនឹងប្រមាណក៏លោកជ្រាបអស់កាលទាំង3ហ្នឹងជ្រាបច្បាស់ដោយបញ្ញាញាណរបស់ព្រះលោកបានថាព្រះអង្គត្រាស់ដឹងនៅត្រៃលោកគឺលោកទាំង3ហើយតែសោតបងលោកទី1គឺសង្ខារលោកទីដែលប្រជុំតបតែងធម្មជាតិដីទឹកភ្លើងខ្យល់ឲ្យអស់កាលឡើងទី2ហៅសត្វលោកទីឋានភពដែលសត្វកើតនឹងទាំងអស់ពុទ្ធលោកជ្រាបទាំងអស់លោកនៅតែមនុស្សទេប៉ុន្តែឋានទេវតាប្អិនប្រព្រំក៏លោកដឹងដែរអានោះអាកំបាំងនោះទី3ឱកាសលោកប្រទេសទីដែលវាដាច់ចន្លោះល្អแล้วពីគេទៅគ្មានអីសោះធេងទៅទេសូនអត់មានអីក៏លោកជ្រាបលោកទាំង3ហ្នឹងដឹងត្រាស់ដឹងដោយបញ្ញាញាណនឹងពុទ្ធៈមានន័យថាអញ្ចឹងបើយើងពោលឲ្យខ្លីថាព្រះពុទ្ធជាកំពូលអ្នកប្រាជ្ញជាមហាអ្នកប្រាជ្ញជាមហាទស្សនវិទូនៅលើសកលលោកពិភពលោកអិតមានបុគ្គលណាដែលមានបញ្ញាស្មើនឹងព្រះពុទ្ធគឺមិនមានទេមានតែមនុស្សមួយដែរដែលមានដឹងនឹងសូមឲ្យញោមញាតិជ្រាបអញ្ចឹងសប្តាហ៍ថ្ងៃសំបីនៅបាសចិមប្រទេសនេះនៅលោកខាងលិចពូអឺរ៉ុបពូអាមេរិកក៏គេទទួលស្គាល់ថាព្រះពុទ្ធជាមហាអ្នកប្រាជ្ញលើសកលលោកដែរគេទទួលស្គាល់គេកាន់សាសនាគ្រីស្ទានកាន់សាសនាអីទេជាសាសនាប្រចាំជាតិគេហ្នឹងព្រះក្នុងសាសនាគេក៏គេមិនដែលឃើញដែរគេឃើញតែព្រះយេស៊ូវជាសាវកដែលនាំពាក្យរបស់ព្រះមកប្រាប់មនុស្សទេតែដល់ព្រះពុទ្ធគេឃើញគេដឹងតែព្រះពុទ្ធអត់មានជាសាវកអ្នកណាទទួលយកពាក្យពីអ្នកណាមកផ្សាយទេណាគឺព្រះអង្គផ្សាយដោយព្រះអង្គជ្រាបច្បាស់ដោយបញ្ញាញាណអត់មានបើសាសនាដទៃសិននាំពាក្យរបស់ព្រះទេណាមកប្រាប់មនុស្សដោយសាសនាព្រាហ្មណ៍ពួកព្រាហ្មណ៍ទេដែលថានាំយកពាក្យរបស់ព្រះអាទិទេពមកប្រាប់មនុស្សអានេះមិនអញ្ចឹងតែយើងសិក្សាមើលទៅដូចជាមិនសូវពិតច្បាស់លាស់យល់ណាតាមពេកទៅព្រាហ្មណ៍ក៏មិនដែលឃើញព្រះដែរគេសិក្សាតែអ្នកប្រាជ្ញគេសិក្សារកហេតុផលតែហើយបើសាសនាព្រាហ្មណ៍ភាសិតរបស់ពួកព្រាហ្មណ៍ពឹងទៅលើអាទិទេពឲ្យមិននិយាយពីកម្មផលទេបងឃើញមកកន្លែងឃើញប្រពុតលោកសំដែងនោះតើអើយភាសិតរបស់ព្រាហ្មណ៍នឹងទុកដូចធៀបដូចជាមនុស្សខ្វាក់ដឹកដៃគ្នាต้องជួអាអ្នកដឹកគេហ្នឹងក៏ខ្លួនឯងខ្វាក់ដែរបើដឹកដៃគេអ្នកតោងស្មាគេពីក្រោយហ្នឹងក៏ខ្វាក់ដែរវាអាទី3តោងគេទៅទៀតក៏ខ្វាក់ដែរវាខ្វាក់ទាំង3ជួនរោផ្លូវមិនឃើញប្រពន្ធលោកថាញាសាសនាបើសាសនារបស់យើងនេះមិនមែនមនុស្សខ្វាក់ទេគឺមានហេតុមានផលអាហ្នឹងជាពន្លឺភ្នែកដែលយើងពន្លឺហ្នឹងសូមឲ្យញោមញាតិជ្រាបចឹងគឺមានហេតុផលឲ្យយើងដឹងយល់ទាំងអស់គ្នានឹងបរតនត្រ័យនេះបានថាពុទ្ធៈនេះហើយឈ្មោះថាពុទ្ធៈនេះមិនមែនជាឈ្មោះរបស់ម៉ែឪពូជពងវង្សាទេវតាប្អិនប្រព្រំណាប្រទានឲ្យទេណាពុទ្ធៈណាញាតិវង្សពងសាដែលប្រទានឲ្យឈ្មោះសទ្ធថៈទេបាលីប្រែថាខ្មែរថាអ្នកដែលធ្វើប្រយោជន៍ឲ្យសម្រេចបានពុទ្ធៈនឹងបានឈ្មោះនៅថ្ងៃ15កើតខែវិសាខដែលបានត្រាស់ដឹងនៅញាយធើហ្នឹងជាព្រះសម្មាសម្ពុទ្ធឡើងហ្នឹងបានឈ្មោះនេះបើគេហៅថាលោកអ្នកត្រាស់ដឹងលោកអ្នកត្រាស់ដឹងហ្នឹងគឺពួកទេវតាប្អិនប្រព្រំអីទាំងអស់
ដែលមកអបអរសាទរថ្វាយស័ព្ទសាទរការថ្ងៃដែលព្រះអង្គត្រាស់ដឹងណាពោលថាលោកអ្នកត្រាស់ដឹងយ៉ាងណាមកពុទ្ធៈគឺប្រែថាលោកអ្នកត្រាស់ប៉ុន្មានបើចាក់ធ្លុងគឺយល់ដល់តាណាក៏នៅពុទ្ធៈហ្នឹងបើហើយជាមនុស្សបើរិទ្ធិរតនៈទី2គឺធម្មរតនៈហ្នឹងធម្មរតនៈគឺជាសាសនាពាក្យទូលមានព្រិនបដៅហ្នឹងឯងសាសនាបល័យដែរសាសនាយើងថាពុទ្ធសាសនាចេះតែថាទៅមិនដឹងស្អីពុទ្ធសាសនាបើតែយើងប្រែថាសាសនាប្រែខ្មែរតែពាក្យទូលមានព្រិនប្រដៅបើពុទ្ធសាសនាពាក្យទូលមានព្រិនប្រដៅរបស់លោកអ្នកត្រាស់ដឹងនិយាយខ្មែរសតដែរបើអុយពាក្យសាសនានេះក៏មិនសំដៅទៅលើតាពាក្យទូលមានរបស់ព្រះពុទ្ធទេអូដូចជាសាសនាដទៃថាព្រហ្មញ្ញសាសនាក៏ជាពាក្យទូលមានព្រានដៅរបស់ព្រះព្រហ្មនឹងដែរពាក្យសាសនាចឹងសំបីតែលោកឪពុកអ្នកម្ដាយដែលទូលតែងទូលមានបង្ហាត់បង្រៀនកូនក៏គេហៅសាសនាដែរគេថាមេត្តាបេតុសាសនាវិញជាបល័យថាអញ្ចឹងនឹងពាក្យសាសនាណាញោមណាទូលមានព្រានប្រដៅដល់មនុស្សសត្វទាំងអស់ហ្នឹងហើយពុទ្ធសាសនាសម្រាប់ព្រះធម្មរតនៈរតនត្រ័យហ្នឹងមាន3សម្រាប់ធម្មរតនៈនេះយើងសិក្សារៀនសូត្រមើលទៅពាក្យទូលមានព្រានប្រដៅរបស់ព្រះពុទ្ធគឺពង្រៀនឲ្យមនុស្សធ្វើការទេបានបញ្រិនឲ្យមនុស្សទីពឹងអ្នកណាទេសាសនាធម៌គឺបញ្រិនឲ្យធ្វើការទាំងអស់ទីពឹងទៅលើការងារទាំងអស់ហើយវាជាសេចក្តីពិតនៃជីវិតរបស់មនុស្សនៅលើសាកលលោកនោះអ្នកណាក៏ត្រូវតែធ្វើការលះបង់ការងារអត់បានទេដែលបល័យថាកម្មៈពលអស់ថាកម្មៈខ្មែរយកមកប្រើជាភាសាខ្មែរថាត្រឹមតែកម្មទេអត់បញ្ចេញជើងមកពីក្រោមទេព្រោះគេសម្រេចមកប្រើជាខ្មែរតែបើដល់អានជាបល័យគេថាកម្មៈអញ្ចឹងបងអរិខ្មែរយើងនិយាយអើយកម្មឯងវាអត់យល់ពាក្យថាកម្មនឹងជាស្អីកម្មប្រែមកថាអំពើឬការងារដែលយើងធ្វើភាសាទេតាបងដែលយើងធ្វើការងារដែលធ្វើដោយកាយដោយវាចាចិត្តហ្នឹងបល័យថាកម្មវិញ្ញាណញាណអត់យល់ពាក្យកម្មកាលណាជីវិតរបស់ខ្លួនជួបភពប្រសពនឹងទុកទោសផលអាក្រក់ផ្ដល់មកឲ្យតែបានតែគ្រោះថ្នាក់ផ្សេងហ្នឹងក៏ពូនអើយកម្មឯងអាក្រក់ដល់ហើយជួបសេចក្តីទុក្ខតែដល់បានសេចក្តីសុខសួស្តីល្អអត់ដែលថាកម្មទេហើយខ្ញុំយល់មិនត្រូវយ៉ាងពាក្យកម្មវាជាភាសាកណ្ដាលណាញោមណាវាអត់ទាន់ដួលទៅលើណាប្រកម្មថាជាការងារជាអំពើដែលធ្វើរួចបើយើងពោលថាត្រឹមតែកម្មអាក្រក់កម្មល្អបើអនុសតកម្មចាពេលកាលណាជួបអំពើអាក្រក់ទុកទោសយើងតែនឹងយើងកម្មអាក្រក់ដល់ហើយចឹងតែបើយើងជួបសេចក្តីសុខចម្រើនសួស្តីសប្បាយក៏ត្រូវថាកម្មល្អដែរនិយាយបានត្រូវប៉ុន្តែយើងអត់ទេតែល្អមកមិនដែលថាកម្មទេតែអាក្រក់ថាកម្មបងតែអានេះមកវាអត់យល់ហ្នឹងឯងអត់យល់ពុទ្ធសាសនាប៉ុណ្្នឹងចឹងដូចជាពាក្យថាគ្រោះគ្រោះហ្នឹងភាសាប្រែមកជាខ្មែរគេថាជួបប្រទេសគ្រោះក៏អាចជួបប្រទេសណាស់ហ្នឹងវិញចឹងរួចយើងកាលណាជួបនឹងសេចក្តីអាក្រក់បានថាកាយជួបប្រទេសសេចក្តីអាក្រក់ទទួលសេចក្តីអាក្រក់ទុកទោស
តែដល់ល្អអត់ថាទេប៉ុន្តែពាក្យពីបុរាណថាគ្រោះកាចគ្រោះជាគ្រោះកាចគឺជួបសេចក្តីអាក្រក់ទុកទោសអីសពបែបសពយ៉ាងអន្តរាយទៅណាគេថាគ្រោះកាចអាដល់បានសេចក្តីល្អមកជួបសុភមង្គលស្រីសេចក្តីគេថាគ្រោះជាយើងមានតែនិយាយណាតែវាមិនយល់ទៅអាក្រក់បានថាគ្រោះល្អអត់ដែលថាគ្រោះវិភាសាខ្មែរពាក្យថាជាមួយនេះគឺភាសានេះសំដៅទៅលើអ្វីដែលសេចក្តីល្អបរិសុទ្ធជាល្អហ្នឹងឬសុភមង្គលសុខជីវិតគេថាជាជួបនឹងគ្រោះជាហ្នឹងវាល្អអញ្ចឹងបើយើងប្រើវាអត់យល់មិនណាមានបញ្ហាដោយសារយើងប្រើភាសា3ហើយវាមិនយល់អត្ថន័យភាសាហ្នឹងនឹងសូមឲ្យញោមញាជ្រាបចឹងបើអានឹងគ្រោះថ្នាក់ធំបំផុតឬភាសាបាលីនេះមិនធ្វើអត់ទេណាញោមណាអានឹងភាសាដូចជាភាសាអូស្ត្រាលីភាសាខ្មែរភាសាបារាំងអីទេបាលីមិនធ្វើអត់ទេធ្វើគឺពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធលោកប្រាប់ពីធ្វើល្អធ្វើអាក្រក់ហ្នឹងបានសាសនាកៅធ្វើហ្នឹងអូអានឹងសូមឲ្យជ្រាបចឹងតែបាលីជាធ្វើអត់ទេអត់ជាភាសាទេភាសាដតីមួយបាលីហ្នឹងភាសាអ្នកស្រុកមគ្គធៈភាសាស្រុកប្របាទភិមពិសាហ្នឹងអាជាទៅត្រូវហ្នឹងឬមួយយ៉ាងទៀតគេពោលតែជាភាសាអ្នកស្រុកមគ្គធៈពីរយ៉ាងហើយក៏មិនជាភាសារបស់ព្រះពុទ្ធទៀតលើទឹកដីព្រះពុទ្ធទៀតមិនមែនទេប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងលោកមានបួសនៅលើទឹកដីនគរលោកណាមកបួសនៅលើទឹកដីនគរមគ្គធៈណាលោកត្រាស់ដឹងនៅលើស្រុកសេនានិគមក្នុងឧរវេលេប្រទេសទឹកដីប្រទេសហ្នឹងបានលោកសម្រេចថាយកភាសាអ្នកស្រុកហ្នឹងមកផ្សាយសាសនាវាក៏នឹងចឹងទេពុទ្ធបងសាប់វិញច្រើនវិញច្រើនថាវិញប្រកាន់ដល់គេប្រែភាសាបាលីមកជាភាសាខ្មែរយើងខ្លះអត់ចូលចិត្តស្ដាប់ទៀតចូលចិត្តស្ដាប់តែភាសាបាលីតែបើប្រែមកថាមកបកអាក្រាតពុទ្ធនឹងស្រាតអស់រលីងនឹងញោមហើយជនជាតិណាក៏គេប្រែភាសាបាលីមកជាជាតិគេដែរដើម្បីបានដឹងខ្លឹមសារការទូលមានព្រានបដៅរបស់ពុទ្ធនឹងយើងប្រែញោមមើលឲ្យគម្ពីរបត្រៃបិដកពីមុនបាលីទាំងអស់ប៉ុន្តែអ្នកប្រាជ្ញយើងលោកយកមកប្រែមកជាភាសាខ្មែរជិត40ឆ្នាំហ្នឹងបានចប់មិនប្រើពេលនេះជិត40ឆ្នាំណាប្រែណា39ឆ្នាំបានចប់ក្រុមជំនុំបត្រៃបិដកព្រះសង្ឃមានទាំងគណៈមហានិកាយមានទាំងគណៈធម្មយុត្តិព្រះសង្ឃទាំងពីរគណៈមករួមគ្នាសារអ្នកប្រាជ្ញអ្នកដែលសឹកទៅជាប្រសក់ហើយអ្នកប្រាជ្ញក៏មកជួយក្នុងក្រុមជំនុំនោះប្រែឯគម្ពីរបត្រៃបិដកនេះបច្ចុប្បន្ននឹងនៅមានមនុស្សពួកខ្លះមិនទាន់ជឿថាបត្រៃបិដកនឹងជាពុទ្ធដីការបស់ព្រះពុទ្ធច្បាស់ពិតប្រកបទេនៅថាមិនទាន់ប្រកបច្បាស់លើតែសង្ហៃមានពួកពោលពាក្យវាទៀតប៉ះពាល់លើបត្រៃបិដកបត្រៃបិដកចាំអាត្មាចេះមកធ្លាយទៅរៀលបន្តិចយកយល់អស់និយាយពីបត្រៃមុននឹងអ្នកប្រាជ្ញយើងលោកប្រែគម្ពីរបត្រៃបិដកភាសាបាលីមកជាខ្មែរហ្នឹងមានបិដក5ជាតិណាយកមកធៀបគ្នាមិនមែនប្រែតែបិដកខ្មែរទេណាញោមណាទី1គឺបិដកខ្មែរយើងទី2បិដកថៃទី3បិដកភូមាទី4បិដកសេរីលង្កាទី5បិដកខាងអឺរ៉ុបជាភាសាឡាតាំងនៅអឺរ៉ុបមានតែបិដកដែរយកទាំង5ហ្នឹងមកធៀបគ្នាដាក់ក្រុមជំនុំគ្រប់បិដកទាំងអស់នេះណាចេះភាសាថៃឲ្យមើលថៃណាចេះភាសាភូមាមើលភូមាណាចេះភាសាលង្កាមើលបិដកលង្កាណាចេះភាសាឡាតាំងមើលឡាតាំងបែប
ព្រោះយកមកធៀបគ្នាណាថាត្រង់នេះនេះបីដកខ្មែរបីដកខ្មែរថាមិនបីដកសៀមមិនបីដកភូមិលង្កាមិនទើបតែស្របចុះជើងគ្នាណាឯកវាបានសម្រេចយកមិនធ្វើលេងទេណាអើជាងកាមានកន្លែងខ្លះវាខុសគ្នាមួយម៉ាត់ពីរម៉ាត់ក៏លោកយោងថានៃលេខលោកទៅសេលោកយោងយកមកបញ្យល់ខាងក្រោមថាអ្នកទាំងហ្នឹងបីដកថៃថៃចឹងបីដកខ្មែរថាចេះលង្កាថាចេះបើឥឡូវសម្រេចថាយកចេះលោកបញ្យល់ធ្វើការនឹងគឺដោយមាត់ធាត់ជាទីបំផុតតើលចោះជើងយកមើលយកដីដក5ជាតិយកមកទីគ្នាណាមិនដល់អូនឹងបើថាការតស៊ូ39ឆ្នាំនោះបានចប់បងក្រុមជំនុំបត្រៃបដកនឹងចាស់ងាប់តែបន្តខ្លះប្រែអត់បានចប់ទេក្រុមជំនុំដល់អាយុងាប់ទៅគេចាប់រើសក្រោយបំពេញបន្ថែមទៅទីនោះច្រើនតអត់បានចប់នឹងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងហើយនៅក្នុងគម្ពីរបត្រៃបិដកទាំងអស់ហើយក្នុងធម៌ក្នុងគម្ពីរបត្រៃបិដកនោះមានឲ្យព្រះវិន័យ3ដកប្រសូត3ដកអភិធម្ម3ដកដែលយើងសិក្សារៀនទៅ3ដកទាំង3មិនមែនជា3ដកសម្រាប់យកមកជាពិធីស្លុតដីឬពិធីបួងសួងបន់ស្រន់សុំដល់ព្រះរតនត្រ័យពុទ្ធពធព្រះសង្ឃឲ្យជួយប្រទានឲ្យយើងមិនមែនទេបើយើងវានៅតែបួងសួងបន់ស្រន់មកវាយើងមិនបានរៀនពុទ្ធសាសនាដែរបើតែយកប្រពៃណីពីព្រាហ្មណ៍មកក៏ជាបតមកឡាមកសុំឲ្យពុទ្ធលោកប្រទានអីឲ្យដែលយើងចង់បាននោះដូចអលទ្ធិព្រាហ្មណ៍ដែរប៉ុន្តែមួយសុំព្រះឥសូនរាយប្រនេះមកសុំពុទ្ធព្រះសង្ឃនោះឲ្យប្រទានឲ្យយើងអត់មានទេគឺជាធ្វើដែលបង្រៀនឲ្យមនុស្សធ្វើការទាំងអស់ព្រះអង្គជ្រាបច្បាស់ថាមនុស្សនៅលើសាកលលោកនេះមានកម្មការងារនឹងឯងជារបស់មនុស្សនោះពោអោបកមនុស្សនឹងមនុស្សមិនធ្វើការអត់រស់បានទេនឹងពុទ្ធលោកសម្ដែងប្រាប់ពីធម៌ពេញពោមកយកខ្ញុំមើលឮពាក្យថាកាយកម្មធ្វើការដោយកាយវិជ័យកម្មធ្វើការដោយសម្ដីវាស្រ័យតេតងនេះណាមโนកម្មធ្វើការដោយចិត្តណាគិតត្រេះរិះពិចារណារកហេតុរកផលមានតែប៉ុណ្ណឹងឯជីវិតរបស់មនុស្សត្រង់ហ្នឹងឯងបានជាពាក្យពុទ្ធសាសនាពុទ្ធថាអតាហេអត្តណោអ្នកថោខ្លួនទីពឹងខ្លួនជាទីពឹងរបស់ខ្លួនអ្នកដតីមិនអាចយកមកជាទីពឹងខ្លួនបានទេបញ្ជាការខ្លះមិនយល់ថាចុះបើយើងមិនទីពឹងយើងនៅពីតយើងមិនពឹងម៉ែពឹងឪអញ្ចឹងធ្វើម៉េចរស់ថានឹងយល់ច្រឡំទីពឹងក្នុងទីនេះសំដៅទៅលើទីពឹងក្នុងការងារកាយកម្មវិច័យកម្មមនោកម្មយើងធ្វើការងារដោយខ្លួនយើងទេសម្រាប់ជីវិតសម្រាប់ម៉ែឪគាត់ចិញ្ចឹមគេថាជាកិរិយាដែលគាត់សង្គ្រោះគាត់ជួយទេជួយចិញ្ចឹមយើងដោយគ្រឿងឧបភោគប្រើប្រាស់គ្រឿងបរិភោគថែរក្សាយើងគេថាការជួយសង្គ្រោះតែជួយអ្វីឲ្យវហួសប៉ុណ្្នឹងទៅមិនរួចទេបើសំបីតែយើងមានជីវិតយើងល្មមការរៀនសូត្របានគាត់នាំយើងទៅដាក់នៅសាលារៀនអាហ្នឹងក៏ជួយហើយនាំយើងទៅដាក់សាលារៀនហ្នឹងទៅដល់សាលារៀនហើយមានលោកគ្រូអ្នកបញ្យល់ប្រាប់ពីអក្សរពីច្បាប់ទន្លាប់ឲ្យសពបែបយ៉ាងអាហ្នឹងក៏ជាកិរិយាដែលក៏ជួយឲ្យកុំច្រឡំថានឹងពឹងទីពឹងខ្លួនយើងគឺយើងត្រូវរៀនយើងត្រូវស្ដាប់អាហ្នឹងហើយជាការងារដែលយើងត្រូវធ្វើអ្នកទៀតក៏នឹងជួយតែម៉ែឲ្យនាំយើងទៅដាក់សាលាជួយហើយអ្នកគ្រូលោកគ្រូគេប្រាប់ទ្រឹស្ដីថាគេជួយហើយតែបើយើងមិនស្ដាប់យើងមិនចំយ៉ាងអត់ទៅបានចេះអានត្រង់យើងស្ដាប់យើងគិតគូរអាហ្នឹងហើយជាតួកម្មដែលយើងត្រូវធ្វើជីវអត់រួចទេខ្ញុំកុំច្រឡំក្នុងកិរិយាសង្គ្រោះណាបង
សង្គ្រោះដែលម៉ែឪណាចង់ឲ្យកូនថោកទាបហ្នឹងចង់ឲ្យកូនមានទ្រព្យមានសម្បត្តិទៅធ្វើម៉េចឲ្យកូនមានទ្រព្យសម្បត្តិកើតអានោះទៅកូនទៅរកខ្លួនវាបើម៉ែឪចង់ឲ្យកូនធ្វើមន្ត្រីរាជការអីម៉ែឪមានទៅអីទៅតែងតាំងកូនឲ្យទៅកើតហ្នឹងព្រោះតែកូននឹងធ្វើខ្លួនឯងដែលបានទៅរួចទេបើអាហ្នឹងឲ្យខ្លួនទីពឹងខ្លួនហ្នឹងបងនឹងសូមឲ្យញោមញាតិជ្រាបទីពឹងខ្លួនគឺធ្វើការដោយកាយវាចាចាហ្នឹងចឹងឥឡូវឧទាហរណ៍ជាក់ស្ដែងនិយាយចាប់តាំងពីម៉ែឪហ្នឹងក៏រៀបចំឲ្យយើងមានគូសកលមកតែបានញោមណាឲ្យយើងមានប្តីប្រពន្ធមកយើងនិយាយត្រឹមហ្នឹងចុះមកទល់នឹងពេលនឹងដែលមកជួបគ្នានឹងអាត្មាថ្ងៃនេះទាំងអស់គ្នាញោមញាក់គិតមើលមកទ្រព្យសម្បត្តិយសស័ក្តិអីទាំងម៉ានដែលមាននៅក្នុងផ្ទះរបស់ញោមហ្នឹងបានពីអ្នកណាកើតពីណាមកมันកើតពីធ្វើដូចស្ងាត់បច្ចុប្បន្ននឹងញោមញាក់មើលមកទាំងប្តីទាំងប្រពន្ធនៅខ្នងឡើងកំប៉ែតអស់បើស្រកគ្នាវាច្បាស់រឿងការងារមួយថ្ងៃ8ម៉ោងណាអៀនព្រៀនមិនបានទេណា8ម៉ោងគឺ8ម៉ោងហើយនៅស្រុកខ្មែរយើងរស់ស៊ីតែម្នាក់ចាំមកផ្ទះរស់នៅស្រុកនេះគឺរស់រៀងខ្លួនណាប្រឹងរៀងខ្លួនបានរស់ហើយយើងដល់មកស្រុកគេធ្លាប់នៅស្រុកយើងនៅវិជួបស្អីលំបាកទុក្ខវេទនាពីខ្មែរក្រហមអុយច្រើនមកអក្រក់ខ្សត់ដល់មកនៅស្រុកគេនេះឃើញគេសម្បូរកិច្ចការងារធ្វើល្អខំធ្វើឲ្យលើសម៉ោងមានបន្ថែមម៉ោងទៅទៀតមិនអញ្ចឹងធម្មតា8ម៉ោងឆ្លៀតថែមលើស2ដល់10ម៉ោង3ដល់10ម៉ោងទៅទៀតព្រោះខំរកធ្វើការអញ្ចឹងដើម្បីឲ្យបានទ្រព្យច្រើនសម្រាប់ជប់លៀងជីវិតរបស់ខ្លួនហ្នឹងគឺអាស្រ័យការងារគឺកម្មហ្នឹងឯងបើមិនធ្វើការអត់មានឥឡូវអង្គុយគិតមើលទាំងអស់គ្នាទៅមានសម្បត្តិទ្រព្យសត្វថ្ងៃជាទីពឹងរបស់ខ្លួនហ្នឹងបានពីណាមកបានពីទូកម្មទាំងអស់កាយកម្មវិច័យកម្មមនោកម្មទាំងអស់បានតែពីហ្នឹងឯងបងបានតែអំពើហ្នឹងពុទ្ធជាពាក្យទូលមានប្រដៅអស់ពុទ្ធឲ្យមនុស្សធ្វើការបញ្រៀនមនុស្សមិនធ្វើការអត់បានទេព្រោះជាជីវិតអ្នកកាន់សាសនាណាក៏ដោយអាងតែព្រះជួយឲ្យប៉ុន្តែមិនដែលឃើញបានអំណោយឲ្យពីព្រះគឺធ្វើការចង់តែងប់ដូចតែយើងដែរបើសិនយើងអ្នកមានបញ្ញាណាមិនចាំទេបើខំធ្វើតែខ្លួនឯងទៅបើយើងអ្នកគោរពពុទ្ធសាសនាចំពោះព្រះរតនត្រ័យហ្នឹងរតនៈទី3គឺព្រះសង្ឃជាមនុស្សដែលតែយើងដែរញោមមកព្រះសង្ឃហ្នឹងជាមនុស្សមើលគ្នាឃើញទាំងអស់ហើយសប្តាហ៍ថ្ងៃហ្នឹងពុទ្ធបរិនិព្វានផុតទៅហើយនៅតែពាក្យទូលមានគឺព្រះធម្មរតនៈហ្នឹងម្ល៉េះហើយកិច្ចការសាសនាទាំងអស់នៅលើព្រះសង្ឃរតនៈហ្នឹងឯងលោកសិក្សាលោករៀនលោកសូត្រអីហ្នឹងពុទ្ធវចនៈរួចហើយយកមកសម្ដែងប្រាប់ញោមនេះដោយលឺលោកគ្រូភិក្ខុបញ្ញាវិសឡោយឿនសុភាពនេះឃើញលោកសម្ដែងធ្វើផ្សព្វផ្សាយហ្នឹងតាមអាកាសហ្នឹងតាមស្អីផ្សាយតាមអីតាម Facebook ណាចាំតែជួតតចាំឈ្មោះដែរភិក្ខុច័ន្ទតែជួតតលឿមសុភាពគេលោកផ្សាយសំបីធ្វើដំណើរតាមផ្លូវតាមហ្នឹងក៏លោកនិយាយផ្សាយដែរក៏អាហ្នឹងដែលលោកប្រាប់សត្វតែជាពាក្យទូលមានព្រានប្រដៅរបស់ពុទ្ធនៅក្នុងគម្ពីរបរិបេដកណាបានសប្តាហ៍ថ្ងៃមានសង្ឃរតនៈហ្នឹងឯងដែលជាទីពឹងរបស់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ដែលបានចេះដឹងពាក្យទូលមានព្រានប្រដៅរបស់ពុទ្ធគឺតាមរយៈព្រះសង្ឃហ្នឹងអញ្ចឹងដូចញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់នេះជាអ្នកកាន់ពុទ្ធសាសនា
chơi mà nào lừa tức đây Australia ní miền Phậtศาสนาnào nó ní miền là Christ ศาสนาthế vìประชาชน ជាតិ ở bên lâu ní sao ta pu ở đâuการศาสนาคือกินนำศาสนาcái mò ประดิษฐานเราเลยตึกใดนี่ได้โยมเงียดพุทธบริษัทเนี่ยการพุทธศาสนาเมาเมนเมาตะคลุ่นนี่นะพอวิชอบตูเลียวพุทธศาสนาน้องหมอดำปันดอกเราเลยตึกใดออสเตรเลียเนี่ยตัวเตียนเชี่ยสารณะเชี่ยเครื่องตีปึงระบายเยอะเนี่ยได้เยอะโบชีก็รบพุทธศาสนานั้นโยมมาพุทธศาสนาเมาตามโยมเงียดเต็มนะมันพุทธศาสนาเนาะเมาคลุ่นเองเด้เมาตามโยมเงียดเด้ตรังนั่งไอ้แต่สำหรับอาตมาสบายใจให้ก็ดังก้นโยมเงียดเป็นพระอาตมาเนี่ยก็รบพุทธศาสนาในขนมสังกัรัตนะได้โยมเงียดบ้านนำโยมพุทธศาสนามาประดับทานเราเลยตีนี่คือสบายใจวันโยมแต่โซ่แต่ซ้อมอ้อยพุทธศาสนารุ่งเรืองจำเริญซ้อมอ้อยพุทธศาสนาสายตูเตียงสกอลโลกซ้อมอ้อยโลกต่างมูลบานสั้นได้เพียบเนี่ยแต่งจังบานแล้วบานให้รีจำเริญให้พอหมดเอาเลยตึกใดออสเตรเลียพ้องท่อมเทงในประดับสถานเอาตีในพ้องพระพุทธศาสนานั้นเจศาสนาสั้นแต่เพียบปังเรียนมโนสร้างมโนเนี่ยปฏิบัติเราประเทศพระพุทธเพื่อไอ้คุณไอ้ยังสั้นแต่เพียบสั้นแต่เพียบไอ้คือกายเวชาจันต้องเวสโลดโบเตอเรียกบังอำเภออัคระนั่นมันถือเตกายเวชาจันระบามโนนี่ก้าวปีกำนาดมอสอาเตนะโยมนะเชื่อมดอยเกลัสก็เลยเครื่องเศร้ามองโยมมโนแต่บ้านศึกษาเรียนพุทธศาสนาโยมปูมันเปรย์อยู่แมงกึดบอลกึดบ้ามันกึดจะปีกับสำลับชีวิตเกยโยมองเชื่อมชีวิตอันนั้นสัตย์เกลัสเครื่องเศร้ามองไปเชื่อปีกำนาดมองเยอะก็ได้แต่คะแนนบ้านศึกษาพุทธศาสนาเน่าแต่บีดเบียนเกยกับสำลับลุยพลันลุกไอ้พวกปนไอ้เกยพูดโผกเหาะเกยอันนั้นให้ถ้าปูเกลัสไปเชื่อหมออ้อยเป็นจัดเป็นจังไปโจจันขณะบ้านศึกษาเราเปียตูนเมียนเป็นพระพุทธสก็สิ่งใดอยากพระสิ่งใดอ้อมเปื่อพระเปื่ออ้อยพออย่างนั้นโยนโดยปัญญาก็เรียกบังสิ่งใดอยากพระโดยกายเวชาจันทร์เจ้าแล้วคอมทือสิ่งใดล้อโดยกายโดยเวชาจันทร์อ้อยการละนั่นเชียเปียตูนเมียนเป็นพระพุทธไอ้มวยตีเนี่ยการศาสนาดตีที่เคยไปพบโลกในเวทเลเซลเธอบัดบังเติมมนุษย์เจตเพิ่มเบื่อกระจายกิบันสรานบุงสูงซอมไอเปรียกเกมสร้างสั้นติเพียบไอมโนไม่กี่ตัววิธีบันสรานบุงสูงปัญสำหรับยังพุทธศาสนายังอาจบ้านตัวตู้สเกลทำปืนนึงเชื่อมปืนอันไปย่อยจีเจตท่าเบอร์เมียนตาให้อัดบ้านสั้นติเพียบก้าวเตะแต่ปุพลูกสำได้ปรับตาบ่จังอ้อยสังคมชรานั่นนะโยมนะยัยตั้งเป็นสังคมครูซายังมาครูซาแล้วหดเอาสังคมภูมิสังคมคมสังคมสระสังคมแคดสังคมปเตสังคมพิภพโลกสังคมต่างๆจังอ้อยสังคมสันติเพียบแต่มนุษย์สันติเพียบมันวิมนุษย์สั้นแต่เพียบบ้านแต่ละมนุษย์เมียนเส้นละเธอไม่ว่าแห่งจังเปล่าอันนั้นเวตาให้พรนั่งไอ้เส้นละเธอคือเปียตูนเมียนปรินประดาวหรือว่าปนน้อยคือตูเส้นละเธอนะยังศึกษาเรียนสอนยังยอดเปียก็ยังเรียบบอกอันนั้นเมียนให้พรจังแต่อ้อยเปรียมาสร้างสั้นแต่เพียบอ้อยไม่บ้านวิญญาณมือสอบไอ้ครูซาเยงอ่ะได้มวยมาปวดมวยโกนปีใบอย่างทานอย่างนั้นมาโกรธานะบ่ได้ปปวนสั้นได้เพียบหายโกนยืงอบรมเสลเธอปนไอเมียนสั้นได้เพียบเลยสงบสงัดตั้งออกซ้ำสบายโกรธาอย่างปปวนก็ตุกจัดปได้ก็ตุกจัดปปวนทำเนี่ยมันบีก็บัดจัดก็บัดตลอดมีแต่เพราะชื่อทับ
ទាំងប្តីទាំងប្រពន្ធនោះបានសិក្សាសិលធម៌របស់ពុទ្ធគឺស្ងប់កាយវាចាខ្ញុំមកធ្វើអញ្ចឹងបើគ្រួសារមួយក្នុងផ្ទះមួយវាស្ងប់ហើយចុះបើគ្រួសារក្នុងភូមិនៅជាមួយគ្នាបើស្ងប់ដូចតែគ្នាភូមិនោះមិនស្ងប់ហើយមាននរណាទៅធ្វើអីណាអាហ្នឹងសន្តិភាពក្នុងភូមិចាប់ផ្ដើមម្នាក់អូចុះបើឃុំនឹងមនុស្សក្នុងឃុំគ្រប់គ្រួសារក្នុងសន្តិភាពឃុំនឹងសន្តិភាពហើយចុះបើមនុស្សគ្រួសារក្នុងស្រុកក្នុងគ្រប់គ្រួសារសន្តិភាពស្រុកនឹងសន្តិភាពហើយខេត្តសន្តិភាពហើយប្រទេសសន្តិភាពហើយពិភពលោកសន្តិភាពហើយអត់ចេញកន្លែងមកសន្តិភាពមកពីមនុស្សតាញោមណាបងប្អូនលោកប្រាប់ពីមនុស្សទេអល់ឡោះតាមនិយាយរឿងមួយទៀតអ្នកប្រាជ្ញខាងសន្តិភាពនៅបើចេញប្រទេសគេសន្តិភាពគេសិក្សាប្រមាលមើលពិភពលោកនេះមនុស្សវាអស់សិលធម៌ទៅគេថាមនុស្សអស់សិលធម៌សន្តិភាពអត់មានទេនឹងក៏ក្រៅរំពុះកើតអសន្តិភាពគេគិតថាធ្វើម៉េចទេនឹងបន្ថយនឹងប្រឃើញមនុស្សវាធ្វើគ្រឿងសព្វាអាវុធនឹងច្រើនណាអ៊ុយសាសព្វាអាវុធដែលវាធ្វើសកាយកាន់តែមានឥទ្ធិពលថាមកពលខ្លាំងជាងពីមុនទៀតនឹងគេថាសាមីស៊ីលមីអីហ្នឹងអូសាគ្រឿងបរឡាយលោកទេគេគិតថាធ្វើម៉េចឲ្យវាបាត់ណានាំគ្នាប្រក្រោះគ្នារោមជ្ឈុបាយដើម្បីបន្ថយរោទៅអស់ពិធីនិយាយថាមានតែសាសនាទេបានបន្ថយបាននេះប្រាជ្ញបើចេញប្រទេសខុសពីសាសនាអត់អាចទៅបន្ថយបានទេគេមើលឃើញអត្តន័យរបស់សាសនាសាសនាទៅសាសនាដែលមានហេតុផលសាសនាសន្តិភាពផងព្រោះសាសនាខ្លះអត់សន្តិភាពទេណាប៉ះពាល់ជីវិតគេប៉ះស្អីសោកគេអានឹងបន្ថយបានទេសាសនាដែលបន្ថយបានមានសាសនាពុទ្ធហ្នឹងទេអូអានឹងចឹងគេមើលឃើញខ្លឹមសារចឹងញោមមកពុទ្ធសាសនាយើងមានតម្លៃប៉ុណ្ណាបើស្រេចរួចទៅយើងអ្នកកាន់ពុទ្ធសាសនាអត់ស្គាល់ពាក្យទូលមានព្រាហ្មណ៍បដារបស់ពុទ្ធយ៉ាងណាទេតាមបានទេញោមណានឹងហើយបានជាវាមិនសូវបានទទួលផលអីល្អប៉ុន្តែជីវិតរបស់ញោមញាតិដែលបានសុខសួស្តីសប្បាយមកពីប្រព្រឹត្តទៅតាមពុទ្ធសាសនានឹងឯងប៉ុន្តែជាងការធ្វើតាមពុទ្ធសាសនាប៉ុន្តែអត់ដឹងថានេះជាពាក្យទូលមានព្រាហ្មណ៍បដារបស់ពុទ្ធវាអត់ដឹងចឹងទៅទៀតការពិតសពប្រទេសណាក៏ដោយញោមឲ្យតែជឿទៅលើការងារគឺកាន់ពុទ្ធសាសនាដោយមិនដឹងខ្លួនហើយព្រោះពុទ្ធសាសនាលោកមិនរៀនឲ្យមនុស្សធ្វើការតែអ្នកខំធ្វើការគឺពុទ្ធសាសនាហើយមកអត់យល់ចឹងនេះបានជំនឿញោមជឿ4យ៉ាងដែលមិនខុសឲ្យតែមានជំនឿ4យ៉ាងជីវិតហ្នឹងគឺប្រកបដោយសុភមង្គលសុខស្ដីជំនឿទី1ភាសាបាលីថាកម្មមេសទ្ធាសទាប្រែថាជំនឿជឿការងារកម្មឲ្យជឿការងារជឿថាការងារទេទី2វិបាកសទ្ធាជឿផលរបស់ការងារដែលធ្វើដែលយើងធ្វើណាទី3កម្មមេសកតាសទ្ធាជឿថាឲ្យតែមនុស្សត្រូវតែធ្វើការអាការងារនឹងវាអោកកមនុស្សដោះវាចោលអត់រួចទេការងារណាត្រូវតែធ្វើការខ្ញុំមើលអ្នកណាទៅចង់ធ្វើការប៉ុន្តែបើមិនធ្វើមានទ្រព្យឯណាបាយទឹកញ៉ាំមិនចាំជីវិតបើអញ្ចឹងទៅមិនចង់ក៏ត្រូវតែធ្វើមិនថាឲ្យជឿថាការងារនឹងជារបស់របស់យើងនោះយើងត្រូវតែរត់រកការងារត្រូវតែរត់ទៅធ្វើការងារហ្នឹងណារត់ទៅរកអានឹងទៀតព្រមសារការងារនោះអោបក៏បេះអត់ចេញតែបបងអានឹងជីវិតគឺសោះសូន្យហើយអត់ប្រយោជន៍អត់បានទេណាបានទេញោមណានឹងពុទ្ធសាសនាជឿទី4កម្មមេតថាគតពោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធมันពិបាកសង្ស័យអីទេព្រោះយើងពុទ្ធសាសនាយើងគិតថាព្រះសម្មាសម្ពុទ្ធលោកមិនដែលភូតភោកុហកអីណាទេប្រាប់តែសេចក្តីពេតដល់មនុស្សហ្នឹងឲ្យយើងជឿដាក់ជំនឿទៅលើលោកទៅព្រោះអ្វីៗឃើញហេតុផលគ្រប់គ្រាន់ហើយប៉ុន្តែគ្រាន់តែខ្លះ
vừa hù vì sái nâng phê mà nâng dân mơ khởi đôi chia tiêu mà đa bên phổ prom bài dự phung rõ dân mơ về mình khởi để đợi vì sai này tái phổ bốn lúc chế đẹp đó từ đời thì chia tâm mình cầm bằng thì chia lúc thế này rõ lúc sẽ cái lúc mơ khởi này này chia tâm thì chia tâm nó phổ bốn anh ta nói đã chấm nửa tôi lừa phổ bốn nó mình khó thế chưa buồn dạng vào và là chưa khó bị buồn dạng khó ấy nó nhôm đó có tạ chưa tôi lừa bận săn buông xuông ấy nó khó hỏi là chưa tôi lừa càng nghe nói rằng rằng nhưng dây bị một bậc sát na đấy dây tới vừa về mà mong một màn đó làm pi bể màn tiền là mong chọc ấy để làm tên ai xua rồi bà có trong này dây chứ dương nè căn Phật sát na nằm Phật sát na một đại lứaตึกđấy Australia nèไปย่านAustraliaที่สู้แต่ศาสนาเนี่ยไอ้ก็รบไอ้ที่สู้ยังก็รบไอ้เจ้าต้มน้องศาสนาเนาะแต่มาได้ไอ้คลาอัดดังเตะคลาดังสู้กีตาศาสนาขยมก็รบปุตปุตเถื่อประสังที่สู้ปุตปุตเฉยปุตเถื่อไอ้สามประหยัดปราบเกมบานฮะต่างนั่งมวยเต้าไอ้ดังถ้ารัตนตรัยขนมศาสนาบอกขยมคือเมียนใบอย่างนั้นตีปึ้งบอกขยมนั่งขนมบุพศาสนาตีมวยคือปุปนไอ้ดังถ้าปุปนเชื่อมันโนกเตโดยยืงได้ปั้นได้เชียนเนี่ยพระเมียนปัญญาไอ้ดังนั่งมวยสำคัญเนี่ยตีปีคือประเทศเชียเปียตูเมียนปรินบดาวระบอกคือตรึกสได้อามาได้ยมนะนั่งมันเมียนรูเตเปียตูเมียนบดาวตีใบคือประสังประสังคือเชื่อมันโนโดยยืงไอ้โนจังอ่อนโนสติเปียนั่นเขาประสังพอลูกบ้านปาปัดได้วัดเจนปีเพศกระเฮน้องมองการเพศเนี่ยปูนั่นยังไงอันนี้เขาประสังสังกรัตนะเมียนใบนั่นปราบทานังเชี่ยมันโนอย่าปราบอ้อยดังอย่างบ้านไอ้กิสวยดังแต่ปนังบ้านเลยบ่เป้าตีไม่ปปดก็เชี่ยมันโนประเทศคือตรึกได้ประสังก็เชี่ยมันโนโดยที่นี่โลกศึกษาเรียนตรึกได้เราบอกปปดเมาโลกโยมมาปรับปูมันโนทั้งลายทั้งปูงปีเปียตัวเมนเป็นประดาวบอกปปดอ้อยบ้านดังแต่ปนังยังยมน้าเจ้ากาไปยัดไปสู้อัดดังงับงอนสมบาไหมนะจังบุปผาแบบอัดดังไอ้สบาเปล่าริบไปสู้ไอ้เลิกไปนั่งเดือดตีนไปขยมมันดังแต่เนื้อตัวสู้ประสังจึงอ่อนละแย่บ้านตำบ้องเต่าไอ้กิสู้เต่าชลายไอ้รุ่ยใบนั่นมาอามาเนี่ยยมนะหรือบางกิสู้ประเทศนั้นสำได้ปีไอ้ถ้าประเทศคือปปดโลปันรินไอ้เทกาไอ้ปึงกลุ่นไอ้ไอ้เจ้าแต่ปนังรุ่ยกลุ่นในบ้านนี้ย้อนมาปูออสเตรเลียสู้นะแต่บำดังน้องงอกมาให้มันจะตลายยันนั่งจะใส่เต้เปล่าเลยบาสู้เลยเพราะนักชำดังบานแต่ตัวสู้ประสังโลกแจกจานอย่างนั้นพอลูกเมียนบานเธอการโรซีนะลูกเดตารินบันดังไอ้ลูกดังขยมเธอตรากาขวากาตัวสู้ลูกได้จึงออลปรับเนี่ยใหญ่แต่กิสู้หมดตราแต่ลอยปรับเกี่ยดังตึงใบเนาะแต่มาเนี่ยโยมนะนั่งเป็นรินไอ้ใจดังหายโยมดังไม่ได้เปรียอาสจิปูปัญญวกีดังปรำให้นังเปรียสไรบอดก็ลมเตือนปูนะเราจะอบปฏิสับบอระเปจวดเราเลยนะลูกเนี่ยมิดเพียโลกโมกเลียนโมกลีบอดนะสำลังสวายเราโมกเธอนะปูสาวปัญญาปูน้องเมนงวงได้นะปูบอระเปปูจวดปูจวดเดลปูในกรนปูไอ้เมนละงงแต่ปานเวียนมันอาจตระดังสวยโนเตอสัจจะเตอเคยเนี่ยเพื่ออบปฏิสะสไรบอดในโลก
ស្វែងរកមុខទៅហ្នឹងតើទៅជួបព្រះអសជិលោកកំពុងតែដើរបិណ្ឌបាតនៅក្នុងក្រុងរាជក្រឹសព្រះអសជិហ្នឹងអសជិក្នុងពួកបញ្ញវគិទាំង5ហ្នឹងបាទលោកបួសទៅដើរបិណ្ឌបាតតែមិនទាន់បានត្រាស់ដឹងទៅបួសថ្មីបងដល់ដើរបិណ្ឌបាតទៅលោកមាន entry សង្រួមសកត់សង្គមគាត់យើងមើលអិរិយាបថទៅរបស់លោកគួរឲ្យជ្រះថ្លាវារង entry ហ្នឹងវារងាប់ស្ងប់ទៅអស់លោកដើរបិណ្ឌបាតការសង្រួមក្នុងក្រុងដល់ឧបទេសៈលោកឃើញអញ្ចឹងក៏លេចភ្នែកទៅឃើញចំណាប់អារម្មណ៍ឃើញលោកមាន entry សកត់សង្គមស្ងប់ស្ងៀមដល់រកអាហារក្នុងក្រុងចាប់ភ្លឹកសមណៈនេះមិនដូចមាន entry អីសកត់សង្គមល្អដែរគួរឲ្យជ្រះថ្លាហ្នឹងបួសក្នុងសំណាក់គ្រូណាអ្នកណាជាគ្រូរបស់លោកឆ្ងល់អញ្ចឹងឯគ្រូរបស់លោកសំដែងធ្វើអីខ្លះប្រាប់ពាក្យទូមានអញ្ចឹងប៉ុន្តែឃើញព្រះអសជិកំពុងតែធ្វើការដើរបិណ្ឌបាតរវល់លោកមិនហ៊ានទៅរំខាននៃឧបទេសៈគេលោកគោរពដែរអត់ហ៊ានទេថាទុកឲ្យព្រះអសជិលោកដើររកបាយអាហារបិណ្ឌបាតបានល្មមលោកឈប់ហើយសុំទៅជួបសួរលោកជាដើរតាមខ្លឹមមើលដល់អសជិលោករកអាហារបិណ្ឌបាតបានហើយក៏លោកធ្វើដំណើរចេញរងតាមទៅស្ទាកសួរគ្នាដល់ព្រះឧបទេសៈសួរទាំងសមណៈលោកបួសក្នុងសំណាក់គ្រូណាណាជាគ្រូរបស់លោកគ្រូរបស់លោកសំដែងធ្វើមិនខ្លះពាក្យទូមានសួរថាចាជាថ្លាបានលោកមាន entry សកលសង្គមព្រះអសជិលោកឆ្លើយទាំងអាត្មានឹងអ្នកបួសថ្មីផងមិនទាន់បានសិក្សារៀនសូត្រធ្វើឲ្យបានជ្រៅជ្រះទេប្រាប់ទៅឧបទេសៈចាឧបទេសៈទាំងយ៉ាងណាក៏ដឹងអីមកកថាពីរកថាមកបត់ពីរបត់ល្មមតែ5បានដែរមកចាំច្រើនទេអញ្ចឹងណាដេញសួរទៅលោកអញ្ចឹងបានព្រះអាស៊ីទាំងអាត្មាបានចេះចាំតិចតួចបានលោកសូត្រជាភាសាបាលីយេធមេហេតុបពវេទេសង្ហេតុងតថាគតោតេសញ្ចយោនិរោធោចៈអេវ៉ាំងវាទីមហាសមណោថាព្រះសាស្តាគ្រូរបស់អាត្មាលោកតែងពោលនោះថាធ្វើទាំងឡាយតែងកើតពីហេតុជាមានហេតុអញ្ចឹងហើយលោកជ្រាបពីសេចក្តីរលត់និងអបាយជាគ្រឿងរលត់នៅធ្វើទាំងឡាយហ្នឹងផងគឺសច្ចៈធ្វើហ្នឹងឯងទុកហេតុឯណាមិនកើតទុករំលត់ទុកនឹងមេគាហ្នឹងប្រាប់ខ្លីតែប៉ុណ្្នឹងទេថាព្រះមហាសមណៈជាគ្រូរបស់អាត្មាលោកពោលយ៉ាងនេះឯងជាប្រក្រតីណាពោលសច្ចៈទៅហ្នឹងតែប៉ុណ្ណឹងឧបទេសៈរស្ដាប់បានភ្លាមសម្រេចកើតធម្មចក្ខុបានសម្រេចសោតាបតិមេភ្លាមក៏ត្រេកអរជ្រះថ្លាក្នុងព្រះអសជិថ្វាយអង្គមលានទៅនាំពាក្យទៅប្រាប់មោគលិសម្លាញ់លោកនោះមោគលិហ្នឹងទៅសំដែងប្រាប់ហ្នឹងដែលប្រាប់មោគលិនឹងស្ដាប់បានហើយក៏កើតធម្មចក្ខុដូចគ្នាទាំងអស់នេះបានថាបានអីឲ្យស្គាល់បរតនត្រ័យប៉ុណ្ណាណាញោមណាប្រយ័ត្នគេសួរមិនដឹងនឹងងាប់ហើយអ្នកកាន់ពុទ្ធសាសនាហើយពួកនឹងតារៀនអីតាចេះអីគេរៀនច្បាស់លឿនណាស់មិនដូចយើងទេណាអានឹងអញ្ចឹងសំជំរាបប៉ុណ្ណឹងឲ្យដឹងប៉ុណ្ណឹងសួរលើសពីនៅតែខ្ញុំមិនអាចដឹងបាននៅតែវត្តយើងអត់មកវត្តអានឹងយើងរួចខ្លួនណាបានទេញោមណាមកគេសួរអីមិនដឹងអីបន្តិចបន្តួចងាប់ឥឡូវប្រាប់ចំណុចឲ្យស្គាល់ពីបរតនត្រ័យពុទ្ធជាអីប្រធัวនឹងល្មិចប្រសងល្មិចណាដឹងថារិចព្រះធម៌គឺជាពាក្យទូលមានព្រះពុទ្ធបញ្រៀនឲ្យមនុស្សធ្វើការតែស្អីខុសពីការងារមិនមែនពុទ្ធសាសនាទេជីវិតតែទុកដឹងអីឥឡូវប៉ុណ្ណឹងញ៉ាបងប៉ុណ្ណឹងចង់និយាយពីរួមសារវិញនិយាយពីរួមតុំកើតចាស់ឈឺស្លាប់ដូចគ្នាទាំងអស់ដល់បានទេញោមណានឹងពុទ្ធជាបរមគ្រូលោកប្រាប់ហើយជាដូនជាតាម៉ែឪយើងក៏បានទទួលគ្រប់ឲ្យកើតរួចចាស់រួចឲ្យឈឺឲ្យស្លាប់រួចបាត់អស់តែនៅឡើយតែយើងនេះក្រៅគ្នានេះកើតរួចហើយចាស់កំពុងតែចាស់
ชื่อกำปงแต่ชื่อเน่าตะมุ้ยเตี๋ยนั่งเราปรับก็อ้อยไปนะจนการนึกทางเงือบทำไมเอาเดินตาหน้าไอ้มันก็ทางเงือบตามก็อะก็เตะบัญจังขนมกากาจะชื่อสลับนี่เจียตกทมสำหรับสัตว์โลกนเลอโลกนี่เธอระบบปุตสำแดงหมอสำหรับเอายังทำกางเงี้ยดำใบชีวิตรอดเน่าเจียมนุษย์หนึ่งพองไปยาวนั่งดำใบเงือบตกกันทานสู้พองดำใบรำดอกลุนเชงปีสู้ปีปรุมนั่งตกกันในเปียนนั่งพองว่าไม่เป็นประโยชน์ใบเนี่ยนะประโยชน์ขนมมนุษย์ขนมทานสู้นั่งเป็นในเปียนประโยชน์นั่งมนุษย์คือสมบัติตรับทนนี่พระพุทธปนรีนยังเราสมบัติตรับไอ้บ้านเชื่อเครื่องเช่นเจมชีวิตบ่ยังนั่งหรือสมบัติตรับนั้นยังยงมาช่วยเชื่อต้นช่วยเชื่อเตียนดำใบแต่ตัวอ่านในซองพอบอลสำหรับครูนยังเชื่อเครื่องตีปึ้งแต่ยังออกชีวิตแต่นั่งสำหรับอ่านในโยมนะยังตรายอนยังนึ่งปนปนลงบรรรีนอายังช่วยเอาสำรัจประโยชน์ใบยางนะก็ตั้งไปชีวิตมนุษย์ช่วยเอาชีวิตรอดโดยสู้สได้คือเมียนเติบคือผู้ช่วยกานะมันเมียนเติบชราญกรุบกรันเติบนี้เชื่อเครื่องตีปึงเชื่อกรึเชื่อมูลทานได้อ้อยมนุษย์เต้าสู้เต้าในเปลี่ยนบ้านคือสมบัติมนุษย์นั่นไงนั่นเมียนประพรมอย่างเมนยมบันเต้าตะจังบันเต้าสู้ในเปลี่ยนต้องอัดใบบริโภคบ้องนั่นไม่บันเต้ารู้อย่างนั้นครึ่งตีเปิงมันว่าบทบรรรีนไอ้เพื่อประหยัดสมบัติมนุษย์ไอ้สำหรับบ้านเชื่อครึ่งรำดาตกเนืองปะเด็บัดดำใบรำดาตกเจนจะสังสารตกตกการเป็นนิเปลี่ยนบ้านไอ้พอดปีสิกได้สลามก็จะชื่อสลามนะโยมนะปัญหาไอ้ซ้ำจอบนะยังหอนไอ้บอกบ่นเย่ตัวเตี้ยโกนเอาแต่จานบอกปัญหาที่เจ้าวันโยมเงียนหน้าทักใครบ้านเอาจอบน้องเต้าอ้อใหญ่ฮะก็ได้ลองคลุนเอาเนี่ยบ่จำการน่ะสันดานเธอก็ได้หรือก็โดยเจตทอมมาบ่ได้ย้ายสันดานเธอคือทอมมาบ่ได้ย้ายไอ้แต่กันเนี่ยเป็นโยนโยมเงียดนั้นก็ระบบคู่ซ้ำตามไปตามมิลลี่ไอ้นั่นโยมนะวันทำมอจูกเนี่ยมาดองคือพระราชไปย่อยอ้อยบ้านบ่ปานนางไออาตมาก็สบายใจแต่ตลอดตัวสระวิ่งคือบ้านปังรีนโยมเงียดอันนี้ไอ้เจ็ดดังไอ้บิพระพุทธศาสนาหายแล้วมาเนี่ยอะไรไม่ย่างเทียนอาตมามองนี่เคยน้องเบิดนี่เวิร์ดสมัยรัตนสามัคคีนี่เชี่ยภูมิหรือว่าประสังลงเน่าหนึ่งโยมสร้างภูมิไอ้ลูกเน่าไว้เบิดนี่ภูมิประสังโยมก่อสร้างภูมิไอ้ลูกเน่าอาตมาเมาเคยแต่ปีรู้ตระมอยตระมองกันได้กันได้แต่ใหญ่ตระง่ายอาตมาเกิดสงเวยเฮ้ยโยมเยียนในประเทศภูมิน้องยางอ่อนก็มาประเทศแม่ปูนปรำเนี่ยแด่น้ำมาแน่โยมนะอะไรมันเมียนเนจรันติเพจก็นั่งรับเปิ้ลเนี่ยนะเฮ้ยเนี่ยโบเมียนแต่ปีเนี่ยตระมอยตระมองกิโยมโมกเวงเจ้ากันได้ปริยันอาตมาครุนโลกไปอัดเจสนอครุนโลกอาตมาเมื่อเต๋อเลยแต่มันสนอทันโลกโยมในเตี้ยแม่งกันเนี่ยปูนปรามเนี่ยเก่าๆบนโลตาปีเนี่ยรุ่นหน่ะหน้าบ้านเนี่ยนึ่งห่าไอ้สนอเงาอาตมาบ้าอาตมาไปมันเน่าแต่เรียนโยมตัวสระวิ่งว่าซ้ำตัวซาเราแต่ลูกต่อสู้เน่าเน่าแต่ไปเต้าวิ่งมันจะถ้าอาตมาการสมัยสนอโลกประสมประได้ประดำนังโยมเยียนดำมาแน่ประหยัดยูเต้าก็บวกเพลงว่าเอาระบวดครุนไอ้กลางแต่ป้าเชื่อในนอกที่เต้าว่าเป็นบ้านเต้าก็มันอ้อยอย่างนอกตาเนาะลูกกรีมกับเปียโดยจะทำไมเอาโกนชราญอย่างไงน้องแต่ไปบ้องที่เต้าว่าน้องให้พระองค์ที่เต้าพระองค์ทาบ้องเต้าน้องไม่เอาน้องอ่อนอันนึงประหยัดยังนะโยมนะ
อันนั้นให้เชียอายุชีวิตระบอบเป็นยืงเนี่ยการพุทธศาสนาคือเนาซ่องกรัตนะหนึ่งไอพระพุทธประเรนิเปียนพัดเต่าหายเนาตาประเนประเถออัดเมียนรู้เนาตาประซ่องหนึ่งไอพอได้เมียนรู้ประสายเตะตรงเนี่ยบานเหมือนจังซ้ำไอเอาซาเมื่อหมดลูกพอสังไงเมียนตู้ระซาบบะบะหมอสู้ปกคนเอ้ยเมียนอาหารเป็นในบ้านไอละมุมนั่งชันไอ้บ้านได้เมียนโยมเงียบมาไอสู้เสาตุกลูกพองนำมาเต้นโยมนะอาตมาซ่อมประดับนะปนังไอ้ปองว่าจะมาอาตมาเตาสระก็ไอ้เตะตรงลูกบ้านนะสู้ไม่เตอลูกเนี่ยเมียนอายุโยมเงียบกินนึกเคยเลิกเตะมาทำเมียนเตะเตาสระวิ่งเตานะพวกบัวโลตะวิ่งบอกจะไปโยมมันเราว่าโลแต่น่าถึงไหมใหญ่เลยจะโยมว่าโยมความไรความปุ่นมาให้นะมันเลยเด็กเชียร์เครื่องตัวมันขนาดตัวนี้นั้นมันเรียบจอมเกี่ยวบันไดจอมเอ็มนี่ฉะนั้นยังไงทำไปอุปทานรึขนมวัดมวยนักกำลังระบอบวัดคือเราลืมมันนึกใบเนี่ยตีมวยคือประสังตีปีกอาจาตีใบคือคณะกรรมการเนี่ยใบเนี่ยหนึ่งไอได้เวอร์อ้อยวัดหนึ่งรีจมรานเตาบานหนึ่งแต่รีจมรานบานเตือนละเนี่ยใบเนี่ยนี่ดาวเล่าแต่มวยย่อตำนาตามวยพร้อมปรีงเนี่ยเวอร์อ้อยสระสระคนนี้บอลเนี่ยใบเนี่ยนี่ละว่าตาแกงละว่าตาไปตาเตือนเนี่ยดูให้วัดหนึ่งอันเอาเถอะมาเนี่ยโยมเงียดบริษัทข้างกลางมันบานหมดดังกิจการเด็กกิจการวัดอารามคือเราเนี่ยใบยังไงโดยมุมจึงกรานเนี่ยแต่เนี่ยใบเนี่ยเราเนี่ยมันดัชนังต้องดำไม่เชื่อบอกแล้วว่าต่อไปเนี่ยอันตรายเลยโยมเงียดข้างกลางสำหรับตอนเนี่ยใบเนี่ยอาจารย์คณะกรรมการซับซ้ายแล้ววัดเรากาก่อสร้างว่าการจำตัดสดับเตะแต่เลือเปลวเนี่ยแต่แต่บริจาคตรับสมบัติหมอจุยแต่ฉันโยมเนี้ยอัดเชี่ยไอ้เตรียมครูนจำแต่จุยชมเจริญยังไงแต่สำหรับเนี่ยใบเนี่ยแต่มาในโยมนะตอนเนี่ยใบเนี่ยไอ้กับเปียประเววัดเตาโรยริจมรานหรือสมัยยางที่โยมเนียนนี่อาตมามันสังคมท่าเตาสระวินเดอาตมาอัดเมียสังคมท่าเตาสระวินเดai thanh nâu nâng hài dây ở lấy ta cho ăn nâng hài vậy nên căn Phậtศาสนาbiết trao miềnวัดอารามเชียลมเน่าจมกระอยบ่อยอยู่แต่บ้านนี้โยมนะเชื่อบอกอัดวัดบ้านใส่น้าว่าลมเน่าจมกระอยหนึ่งสระมันเน่าหนึ่งวัดดอดไอ้แต่โยเชื่ออังมาด่าหนึ่งวัดหนึ่งเน่าเนี่ยเตี้ยจมกระอยเป็นอย่างแต่เราเนี่ยก่อสร้างกรมผลิตวัดอารามไม่ทราบแต่มาในโยมนะไปพระพุทธศาสนามาเอาเลือตึกในออสเตรเลียโยมเนี่ยเต้นเนี่ยโยมมาหนึ่งแต่โยมมาให้ตราไทยรักษากาเปียก่อสร้างเช่นเป็นโยมมกรเวนเจ้าเลยแต่โยมมกรเวนเจ้าขอแต่มาในโยมนะนี่สัมปดำยังหมอจูกเนี่ยมันอ้องเรียธรรมารำลึกไอ้แต่ยังออกเนี่ยนี่วิเมนรูมหนึ่งเนี้ยใบยางรูมเชียนขมายโดยเนี้ยรูมศาสนาก็รูปพุทธศาสนาโดยเนี้ยรูมตุกโดยเนี้ยสมาเนี้ยทั้งออกไอ้มายางเตี้ยบรรยงเงียในรับอ่านก็รูปโบเชียสลันลูกครูเจ้าอาติกาเวทประซองนางเวทในอย่างน้าสมอญงสลันอย่างธรรมาปนังพอแต่อันนั้นเราแต่เตรียมตีใหญ่นะหรือบรรยงไอสลันอย่างธรรมาอัจฉริยะโลกก็รู้ตลอดประเมื่อตมันโหดยังปันดำปันนังไอ้โยมนะมันยังสาการสำได้บาริยายอธิบายเถื่อนอกการนี่ก็สานมัตถจับแต่ปัญหาไอ้วัง
ตุเอนาเดขยมประการนาเพื่อเอาแรงปลอนน้อยขนมพระพุนพระโอประสังเกียมจาสมพระพุนพระโอประสังเกียมจาอังโนตุโลดาขยมประการนายังกัญญกุศลกรรมังตาตาปรางเกรยังนามกายเยนะเวจามิสักตังกตังเยสัตตาสัญญิโนอาตเยจะสัตตาอสัญญิโนกตังปะยุพลังไมสัพเพมิติตวังเปเยตังกตังสวิติตังทันนังปัญญพลังไมเยเยจะตาตมะเทียนังเกเตเวียกันตวังเวทยุงสัพเพโลกัมมะเยสัตตาจีวันตาหาระเหตุกรรมยังจะนังสัพเพละพันตมมะเจตสาเต Chụp cái nó ở đây không có. เป็นมือของ Chú chụp cái đó. យើងចូលគ្នាបានស្ដាប់ប្រមមកហើយណាប៉ុន្តែនៅឡើយព្រឹកនេះយើងមានកម្មវិធីចាប់ដើមខ្លះណា Nhung trong đông mong thì tụi mình mong đập pì đó